របៀបអាំងមាន់ដែលមិនចាំបាច់ប្រើធ្យូងក៏ឈ្ងុយឆ្ងាញ់ដែរហើយសាច់មាន់ឡើងទន់ល្មើយជាពិសេសជាមួយនឹងរូបមន្តប្រឡាក់មាន់ហ្នឹងណាធានាមកឆ្ងាញ់ហើយប្លែកមាត់ទៀតរូបមន្តប្រឡាក់មាន់ហ្នឹងគឺសម្រាប់មាន់1គីឡូកន្លះទៅ1គីឡូ8មាន់ស្រែឆ្ងាញ់ជាងគេបងប្អូនអាចអាំងមាន់3សាសឬមួយក៏មាន់សាច់ក៏បានដែរអញ្ចឹងដំបូងយើងដាក់ទឹកត្រី3ស្លាបព្រាទឹកស្អ៊ីវ3ស្លាបព្រាទឹកម្ទេស3ស្លាបព្រា ប្រេងឆា3ស្លាបព្រាទឹកខ្មេះ3ស្លាបព្រាទឹកខ្មេះជាមួយនឹងប្រេងឆានឹងធ្វើឲ្យសាច់មាន់យើងទន់ល្មើយហើយដាក់ខ្នុរ1ស្លាបព្រាជាមួយនឹងម្ទេសហុយទឹកដោះគោខាប់5ស្លាបព្រាអត់ប្រើស្ករណាបងប្អូនយើងអាចជំនួសម្ទេសហុយកូរ៉េបានអត់ហល់ទេពេលយើងដាក់ម្សៅម្ទេសហ្នឹងមាន់យើងចេញពណ៌ស្អាតណាដាក់ខ្ទឹមសខ្ទឹមក្រហមគល់ស្លឹកគ្រៃជាមួយនឹងស្លឹកក្រូចសើចរឿងហ្នឹងនឹងធ្វើឲ្យមាន់យើងហត់ទៅឈ្ងុយឆ្ងាញ់ជាងនឹងទៀតម៉ាសាឲ្យសព្វហើយបងប្អូនដាក់ទូទឹកកក30នាទីណាហើយរូបមន្តពិសេសរបស់ខ្ញុំទៀតគឺខ្ញុំប្រើ Air Fryer Philips មានការធានារយៈពេល2ឆ្នាំសំខាន់ជួយសន្សំចៃភ្លើងទៀតមានតែម៉ាស៊ីនដឹងមួយបងប្អូនអាចបំពងដែលមិនចាំបាច់ប្រើខ្លាញ់អាំងសាច់យ៉ាងឈ្ងុយឆ្ងាញ់មិនចាំបាច់ប្រើធ្យូងអាចក្តៅមកហូបធ្វើនំបានទៀតហើយមួយទៀតជាប្រភេទអេក្រង់បងប្អូនអាចសេរីបាននាទីជាមួយនឹងកម្ដៅយ៉ាងច្បាស់សម្រាប់ម៉ាស៊ីនបងប្អូនអាចទិញតាម page គាត់បានណាប៉ាងដាក់តែ5នាទីចេញមកដូចគេទៅពធថ្មីអញ្ចឹងចំពោះគ្រឿងបំពងនិយាយមែនអត់ប្រើខ្លាញ់ទេហើយមួយទៀតសម្រាប់ម៉ាស៊ីន6លីត្រ2នេះគឺមានភ្លើងនៅខាងក្នុងទៀតអាចតាមដានសាច់យើងខាងក្នុងដែលមិនចាំបាច់បើកម៉ាស៊ីនណាបំពងអត់ប្រើខ្លាញ់ហើយជួយចម្រាញ់ខ្លាញ់នៅក្នុងសាច់នឹងរហូតដល់90%ហូបទៅអត់ប៉ះពាល់ដល់សុខភាពទេឥឡូវដល់មាន់យើងម្ដងរាល់ដងយើងធ្លាប់តែអាំងស្លាបអាំងកាភ្លើថ្ងៃនេះដាក់មាន់មួយទាំងមូលហ្មងជំរឿឆ្អិនល្អអត់ខ្ញុំដាក់កម្ដៅ170អង្សា45នាទីបាន10នាទីខ្ញុំបើកចេញបៀកទឹកសុសម្ដងម៉ាស៊ីនហ្នឹងពេលដែលយើងបើកហើយបិទចូលវិញគឺវាដំណើរការវិញហើយខ្ញុំចូលចិត្តខ្លាំងមែនតើសំខាន់ណាយើងអាចមើលមាន់បានខាងក្នុងទៀតនិយាយមែនខ្ញុំទៅតែប្រើ Philips ទេណាតែឃើញម៉ាស៊ីនហ្នឹងគឺមានកម្លាំងខ្លាំងហើយឆ្អិនល្អបានសព្វហ្មងនិយាយមែនបងប្អូនទិញល្អមួយប្រើទៅមានការធានារយៈពេល2ឆ្នាំបើធូរថ្លៃខ្ញុំធ្លាប់ទិញហើយប្រើបានយូរទេគឺច្រេះទាំងអស់ចាំមើលយើងមើលសិនណាថាឆ្ងាញ់អត់ណាវ៉ាទៅខ្ញុំឃើញមាន់ហ្នឹងហើយខ្ញុំឡើង surprise ហ្មងណាមិនដឹងស្មានថាគ្រាន់តែប្រើ air fryer មួយដែលមិនចាំបាច់ជ្រេអីប៉ុន្តែសាច់មាន់យើងចេញមកឡើងឈ្ងុយឆ្ងាញ់ហ្មងងាយស្រួលខ្លាំងមែនតើគ្រាន់តែប្រឡាក់ប្រឡាក់ឲ្យដាក់ចូលម៉ាស៊ីនអាំងកំណត់នីតិគឺវាអាំងខ្លួនឯង មកសិនណា សំខាន់ណាសាច់នឹងឡើងទន់ល្មើយហើយឆ្អិនដល់ក្នុងហើយអត់ស្ងួតទេណាបងប្អូនហើយបងប្អូនចង់ខ្ញុំចែករំលែកធ្វើម្ហូបពីម៉ាស៊ីនបំពងអត់ខ្លាញ់ច្រើនជាងនឹងទៀតអត់កុំភ្លេច comment នៅវីដេអូណានិយាយទៅម៉ាស៊ីនបំពងនឹងមួយគឺធ្វើអីក៏បានដែរបងប្អូន។